សុំសើនេះលក់ក្តាមមើលតែចោលក្តាមនេះប្រប៉ិនមេដៃនេះក្តាមវាមិនសូវធ្ងន់ហ្មងធ្ងន់ធ្ងន់ខ្សែ អូគេបិទបិទមកហើយបាទបិទមួយដែរ បងប្អូនអ្នកលក់ដល់កតហ្មង យកមួយពីរអត់យកចេះ ក្តាម2គីឡូបើតែវិញចូលចិត្ត2គីឡូដែរតែបើតែវិញចងចងចងយកភ្នែកជីងហ្នឹង ប៉ាមើលប៉ិនមេដៃហើយមើលបំវែងបំវែងហ្នឹងចូលកន្លះម៉ែត្រហើយគឺអ្នកលក់ឯងលក់លក់យកមានហ្មងឆាប់មានហ្មងចងកណាតែសុំសើអ្នកលក់។